តើមហាសមុទ្រមានជម្រៅជ្រៅប៉ុណ្ណាបើនិយាយពីមហាសមុទ្រជារួមអ្នកវិទ្យាសាស្ត្របានកំណត់ថាវាមានជម្រៅជាមធ្យមប្រហែល 3.7 គីឡូម៉ែត្រប៉ុន្តែជម្រៅនេះវាជាទូទៅពេកហើយសម្រាប់មហាសមុទ្រព្រោះជម្រៅទាំងអស់វាមិនស្មើគ្នានោះឡើយដោយតំបន់ខ្លះមានជម្រៅជ្រៅសែនជ្រៅដែលមនុស្សមិនអាចទៅដល់ដោយសារមានសម្ពាធខ្លាំងហើយគ្មានពន្លឺព្រះអាទិត្យអាចជះទៅដល់ឡើយដោយខណៈតំបន់ខ្លះវារាក់អាចឲ្យគេចុះមុជទៅដល់បាតសមុទ្របានដូចនេះតើជម្រៅជ្រៅបំផុតរបស់មហាសមុទ្រមានប្រវែងប៉ុណ្ណាដូច្នេះដើម្បីឲ្យកាន់តែដឹងច្បាស់តោះយើងមកទស្សនាវីដេអូនេះទាំងអស់គ្នាដំណើរការរុករកលើមហាសមុទ្របានចាប់ផ្ដើមតាំងពីជាង500ឆ្នាំមុនម្ល៉េះដែលយើងគ្រប់គ្នាសុទ្ធតែបានស្គាល់ឬដឹងឮពីដំណើររុករករបស់លោក Christopher Columbus ជនជាតិអ៊ីតាលីនៅលើមហាសមុទ្រអាត្លង់តិកដែលគាត់អាចបង្ហាញអំពីវិសាលភាពដ៏ធំធេងនៃមហាសមុទ្រនីមួយៗរួមទាំងដំណើរស្វែងរកឃើញទ្វីបអាមេរិកដែលជាដែនដីដ៏ធំមួយប៉ុន្តែពុំមានអរិយធម៌ជាក់លាក់នៅឡើយដោយឡែកចំពោះការគណនាជម្រៅនៃមហាសមុទ្រទើបតែបានចាប់ផ្ដើមជាង100ឆ្នាំចុងក្រោយនេះដោយផ្ដើមឡើងពីក្រុមនាវាមុជទឹករបស់ជនជាតិអង់គ្លេសកាលពីឆ្នាំ1872តាមវិធីសាស្ត្រដ៏សាមញ្ញបំផុតពោលគឺប្រសិនបើយើងចង់វាស់ជម្រៅនៃទឹកបឹងឬទឹកអាងមួយយើងអាចចងវត្ថុមានទម្ងន់ធ្ងន់មួយនិងខ្សែហើយទម្លាក់វាចូលទៅក្នុងទឹកបឹងឬទឹកអាងនោះរហូតដល់បាតយើងនឹងអាចវាស់ដឹងជាក់ជាមិនខានវិធីនេះត្រូវបានក្រុមនាវាសមុទ្រជនជាតិអង់គ្លេស HMS Challenger ប្រើប្រាស់នៅឆ្នាំ1872ដោយបានវាស់មហាសមុទ្របានជម្រៅជ្រៅបំផុត291គីឡូម៉ែត្រដោយប្រើប្រាស់ខ្សែក្នុងបេសកកម្ម4ឆ្នាំរបស់គេហើយទទួលបានមកវិញនៅទិន្នន័យសំខាន់ៗមួយចំនួនដូចជាគំរូថ្មបាតសមុទ្រភក់សត្វសមុទ្រជាច្រើនប្រភេទតាមជម្រៅនិងស្វែងរកឃើញនៅអន្លង់ដ៏ជ្រៅបំផុតមួយក្នុងមហាសមុទ្រប៉ាស៊ីហ្វិកខាងលិចគឺមហាសមុទ្រភាគខាងត្បូងប្រទេសជប៉ុនដែលគេឲ្យឈ្មោះថាអន្លង់ Mariana Trench លាតសន្ធឹងប្រវែង2550គីឡូម៉ែត្រនិងទទឹង70គីឡូម៉ែត្រនៃ surface ផ្ទៃខាងលើតាមរយៈការប្រើប្រាស់នាវាមុជទឹកការប្រើប្រាស់កាំរស្មីការសិក្សាអំពីជីវិតក្នុងបាតសមុទ្រនិងផូស៊ីលពីបាតសមុទ្រអ្នកវិទ្យាសាស្ត្របានរកឃើញថាមហាសមុទ្រអាចមានជម្រៅជ្រៅជាងអ្វីដែលគេធ្លាប់ដឹងពីមុនមកជាក់ស្ដែងការវាស់ប្រវែងអន្លង់ Mariana Trench ធ្វើបានជម្រៅជ្រៅបំផុតដល់1994ម៉ែត្រឬជិត11គីឡូម៉ែត្រក្រោមនីវ៉ូទឹកសមុទ្រមានន័យថាជម្រៅនេះជ្រៅជាងកំពូលភ្នំ Everest ជាភ្នំខ្ពស់ជាងគេបំផុតលើពិភពលោកទៅទៀតតែស្ថិតនៅជួរភ្នំហិមាល័យដែលមានកម្ពស់8848ម៉ែត្រឬជាង 8.8 គីឡូម៉ែត្រលើនីវ៉ូទឹកសមុទ្រប៉ុន្តែគេជឿជាក់ថាការវាស់អន្លង់ Mariana Trench នឹងមានជម្រៅជ្រៅជាងនេះរហូតដល់លើសពី11គីឡូម៉ែត្រឯណោះដែលគេមិនទាន់អាចធ្វើទៅដល់ចំណែកឯរង្វាស់នៃបាតសមុទ្រនេះត្រូវបានអ្នកវិទ្យាសាស្ត្របែងចែកចេញជាជម្រៅហ្សូនជាច្រើនប្រភេទដូចជាជម្រៅពី0ដល់200ម៉ែត្រហៅថា Epipelagic Zone ឬហៅថា Sunlight Zone ដែលគេទទួលពន្លឺពីព្រះអាទិត្យគ្រប់គ្រាន់ហើយជាជម្រៅដែលអ្នកមុជទឹកជំនាញអាចចុះទៅដល់ចំណែកសីតុណ្ហភាពវិញគឺជាមធ្យម36អង្សាសេសម្រាប់ឈូងសមុទ្រពេជ្រប្រទេសអារ៉ាប់និងជាមធ្យមដក2អង្សាសេសម្រាប់ប៉ូលខាងជើងជម្រៅពី200ដល់1000ម៉ែត្រគេហៅថា Mesopelagic Zone ឬគេនិយមហៅថា Twilight Zone ដែលជាតំបន់កណ្ដាលសម្រាប់ពន្លឺចូលមហាសមុទ្រមានន័យថាតំបន់នេះគេចាប់ផ្ដើមទទួលបានពន្លឺតិចតួចបំផុតពីព្រះអាទិត្យហើយសម្រាប់ភាវៈរស់នៅតំបន់នេះទៀតក៏មិនសូវមានការធ្វើរស្មីសញ្ញោកសម្រាប់បង្កកំណត់ដែរចំណែកត្រីភាគច្រើនគឺត្រីបាឡែនខៀវធំៗដែលចាប់សត្វផ្សេងៗជាអាហារតំបន់នេះគេអាចពន្លិចអាគារខ្ពស់ៗបំផុតលើពិភពលោក Burj Khalifa ចូលបានដោយបាត់ស្រមោលតែម្ដង
ជំរឿពី1000ដល់4000ម៉ែត្រគេហៅថា Basipelagic Zone ឬ Midnight Zone ដែលពន្លឺព្រះអាទិត្យមិនអាចចូលមកដល់នោះទេហើយតំបន់នេះងងឹតដូចជាយប់អាធ្រាត្រអញ្ចឹងចំណែកសីតុណ្ហភាពជាមធ្យមគឺ4អង្សាសេដែលមានតែសត្វសមុទ្រធន់នឹងភាពត្រជាក់ប៉ុណ្ណោះដែលអាចរស់នៅក្នុងតំបន់នេះបានចំណែកឯសម្ពាធវិញក៏មានខ្លាំងផងដែរដោយនៅជម្រៅ4000ម៉ែត្រនិងរងសម្ពាធដល់ទៅ5850ផោនក្នុង1អ៊ីងការ៉េជម្រៅពី4000ដល់6000ម៉ែត្រគេហៅថា Abyssopelagic Zone ដែលពាក្យ Abyss នេះមកពីពាក្យក្រិចមានន័យថា No Bottom ឬគ្មានបាតសមុទ្រដោយសារនេះគឺជាតំបន់ពាក់កណ្ដាលទៅលើនីវ៉ូទឹកសមុទ្រនិងពាក់កណ្ដាលទៅបាតអន្លង់ដ៏ជ្រៅបំផុតហើយក៏គ្មានជម្រៅនៃបាតសមុទ្រជាក់លាក់នៃ2/3របស់មហាសមុទ្រទាំងអស់ផងដែរសីតុណ្ហភាពនៅតំបន់នេះគឺប្រៀបដូចជាទឹកកកអញ្ចឹងដោយការរុករកពេលខ្លះគេត្រូវបំបែកផងដែរដើម្បីអាចបន្តទៅដល់តំបន់ជ្រៅជាងនេះទៀតហើយនេះក៏ជាតំបន់ចុងក្រោយដែលមានសត្វត្រីឬសត្វសមុទ្រគ្រប់ប្រភេទអាចរស់នៅបាននិងចុងក្រោយជម្រៅពី6000ដល់19994ម៉ែត្រគេហៅថា Hadal Pelagical Zone ជាតំបន់ជ្រៅជាងគេបំផុតនៃអន្លង់បាតសមុទ្រដែលមានសម្ពាធខ្លាំងរហូតដល់ទៅ8តោនក្នុង1អ៊ីងការ៉េដូចនេះទឹកសមុទ្រ1ម៉ែត្រការ៉េក្នុងមួយតំបន់នេះប្រៀបដូចជាដុំថ្មទម្ងន់រាប់សិបតោនសង្កត់អញ្ចឹងមិនអាចឲ្យសត្វរស់នៅបាននោះទេប៉ុន្តែនៅឆ្នាំ2005គេរកឃើញថានៅតំបន់នេះមានសារពាង្គកាយមីក្រូទស្សន៍ម្យ៉ាងឈ្មោះ Foraminifera រស់នៅជាសារពាង្គកាយប្រភេទប្លង់តុង